សម្ដីជាអ្វី សម្ដីជាទ្រព្យប្រើរាប់មិនអស់ តែបើប្រើទាស់នាំកើតហិង្សា នាំឲ្យគុំគួនជាប់ក្នុងចិន្តា អាចហ៊ានប្រហារប្រាថ្នាធ្វើឃាត បើប្រើត្រឹមត្រូវត្រង់តាមព្រះធម៌ នាំជួបផលល្អបវរឥតឃ្លាត សម្ដីកើតយុះរស់មានមិត្តញាតិ សម្ដីសជាតិមាយាទសពូជ សម្ដីល្អជាពូជធាល្អគប់ សម្ដីឥតភ័ព្វបងទ្របខាតខូច សម្ដីមានន័យល្បីឆ្ងាយរាប់យោជ សម្ដីឥតខូចប្រយោជន៍គង់មាន សម្ដីគួគប់ជាប់ព្រំវិហារ ព្រមដោយសទ្ធាបូជាសិលទាន សម្ដីជាធម៌ល្អរកផ្ទឹមគ្មាន ប្រាប់ផ្លូវនិព្វានធម្មយានបរិយាយ។